ដាក់ត្រូវតែឡាយលេងបែកអាប់ទៀតហែបើចូលជិះលេងអញ្ចឹងចឹងម៉េចដឹងប៉ាចូលជិះដល់ប៉ានៅក្នុងហ្នឹងអើប៉ានៅមែនប៉ុន្តែបើពេលប៉ាមកទាន់វារឿងយល់ទេប៉ាវាយដល់បងទៀតហែអំលេអាចចូលជិះមិនអត់ក្នុងបែកប្រុសប្រុសឡាបជាទិញអត់ដែរលេងគេទុកចោលលេងតែអញ្ចឹងចឹងទុកមុខជិះអញ្ចឹងប៉ាមកឃើញនោះត្រូវតែឡើងដល់គាត់មិនចូលជិះអញ្ចឹងចឹងដែរណែញ៉ាំឈើរីអង្គទីឈើរីឲ្យអរគុណផ្លែឈើអត់ផ្លែឈើថ្លៃទេអាថោកថោកអត់ញ៉ាំទេផ្លែអត់ដឹកឆ្ងាញ់ខ្លាំងហ៎យើងឆ្ងាញ់មិនផ្លែឈើនឹងមួយនឹងមកប្រអប់នឹងម៉ានេះ2 3 10រៀលទៀតយើងឆ្ងាញ់មិនជាតិអត់ហ៎ដល់ជាតិតែអត់ຕ້ອງសលេងអាឆ្ងាញ់ខ្លាំងហ៎អាជាតិមិនហ្នឹងមុខប៉ាក៏និយាយគេធ្វើអារងមមធម្មតាមើលបានទេឆ្ងាញ់ឆ្ងាញ់អាធ្វើឆ្ងាញ់ធម្មតាទេបានហើយបើគាត់មិនសួរគុំមកបន្លាយមកគាត់ប្រយ័ត្នខ្លញោរបស់គាត់តែអាយផេតអីព្រមលេងឯងលេងតែម្សៅលេងតែកែមើលអញអើយនេះអាយផេតចុចលេងទៅបើវាកៀងអើវាកៀងបាយដោនឡូតហ្គេមច្រើនពេក5 600ហ្គេមហ្នឹងអាណាតលេងលុបចោលអាយផេតចង់មកម៉ាតេក៏គាត់អីលេងកៀងដែរបើលេងម៉ាក់ម៉ាក់ហ្នឹងមកឃើញស្អីដោនឡូតឃើញស្អីដោនឡូតហ្នឹងញ៉ាំមកប៉ាមកប៉ាមកប៉ាមកមកកែទុកតោះណាវាប៉ាវិញអើមកវិញហើយហើយចាកូនពឹងអញទៅណាមានឆេរីក្រៅក៏អូឆេរីទៀតបងពីណាខ្ញុំទិញឲ្យវាមិញហ្នឹងណាអេបាញ់ញ៉ាំហ្នឹងកូនឆេរីឆ្ងាញ់ហ្នឹងឆ្ងាញ់ខ្លាំងឆ្ងាញ់បើឆ្ងាញ់ញ៉ាំទៀតទៅបាទបាទអីមីមីញ៉ាំផុយអូយលុយច្រើនណាស់ដេទីកុំហត់មើលលប់អញទៅគេបាយលុយដៃបានទៀតហ្នឹងមកអត់នៅចិត្តវានឹងគឺរាប់លេងចូលបងអញអើទៅលក់បានមិញហ្នឹងណាដីនៅម្ដុំអីសំងតែហ្នឹងក្បាលតែ5បដោយចិត្ត10សោះហើយមើលចិត្ត100,000ដែរហ្នឹងលក់ដីបានអោកសោបលួយខ្លាំងណាបងទិញបរិយទិញអីនៅឯបែរមើលផ្ទះយើងបាក់បែកជ្រៀមរបងមកទៅផ្ទះផ្ទះអស់ហើយអើយគឺទិញអញទិញឥឡូវក៏បានដែរតែអញវាមិនទុកចិត្តបរិយឥឡូវថ្មីថ្មីអញមិនទុកចិត្តទេសំណងពេលខ្លះនៅតែ2 3ឆ្នាំជ្រៀមទឹកជ្រៀមអីហូចអញខ្លាចអានេះចាស់មែនតែវាមុននឹងមកមិនដឹងទៅថ្ងៃណាបើឯងមិនដឹងហើយអាអូនអាក្រក់វាត្រូវការរត់លេងរត់អេទីធ្លាបើឯងនៅទាំងកន្លែងកបិចហ្នឹងអីពីត្រូវការរត់ទៅចុះទៅលេងក្រោមទៅតែនេះក្រុមផ្ទះគេមិនមែនស្រួលទេផ្ទះយើងទេបើឯងកុំជាអមានពេកតែមើលបរិយហ្នឹងមួយល្អខ្ញុំទៅជួបប៉ាខ្ញុំទៅនៅមិនឆេះក្រុមប្រហែលទេហើយបង់តែ4 500បាននៅគេមានអីណាលេស្រីវោះគុណភាពសំណងមុនបោគេមានអាប្រដាប់វោះអីការពារជំរាបទឹកអីគេនោះស្ដាប់ទៅយើងទំនងតែថាតែជួនអញទៅមើលមើលណែតែអញមិនមែនតន់គិតថាអញទិញទេណាគាត់ទៅមើលសិនទេបើតំណងអានេះអាចនិយាយមកនៅតារីនៅតាមតារាអើតែថាទៅខ្ញុំដូកអាយជូនទៅអាទឹកដូកអាយមកទៅឥឡូវឡាញ់លួយស្រឡាញ់ចាំមកវិញចាំរាប់នៅចិត្តវាគឺចាំហើយពួកឯងលេងក្បាច់អីទៀតហើយទៀតចាំក្រែបបួលអញទៅមើលផ្ទះគេណាអូវាចង់ស្លៀកអញ្ចឹងនោះអញបានចង់ពាក់អញ្ចឹងអូយអាមិនខ្មាស់គេទេឯងនោះអើហួសពេលហើយស្លៀកពាក់អញ្ចឹងទៅទៀតគេសើចងាប់ហ៎គេថានោះអើពាក់មិនតន់ឆ្អែតមកបាទស្លៀកឲ្យដូចអញចេះបានទៅត្រូវទៅទៅនាំខ្ញុំទៅដោចេញហ្នឹងវាអត់ចង់តាមចង់ពាក់បែអើយពួកនេះទៅពាក់ចឹងក៏ពាក់ហើយខ្មាស់ទីមកនេះវានាំទៅខ្ញុំពាក់ទៀតខ្ញុំពាក់មុនវានេះអានោះវាបងអូនៅកន្លែងហ្នឹងឯងបាទហ្នឹងបរិយអាណាចក្ររបស់ក្រុមហ៊ុនហនុមានឯស្ទេតហ៎បាទគេទៅសាងសង់ហ្នឹងឲ្យអញមកមើលអីមកមើលទៅសោះគេទៅសាងសង់ហ្នឹងឯងយើងមកមើលឲ្យដឹងថាគុណភាពសំណង់គេមិនអញ្ចឹងណាទៅយកទឹកគេមិនគេរៀបអត់មិនអីមិនអាពេលគេសាងស្អាតស្អាតហើយយើងមិនដឹងខាងក្នុងវាធ្វើមិនបាទទុំឃើញនិយាយត្រូវម្ដងហ្នឹងឯងអាចស្ដាប់ប្រឡងមកនិយាយតប៉ែរហូតហ្នឹងឯងទៅនរឯងចូលទៅអញ្ចឹងតោះរត់ទៅគាត់អូណែផ្ទះនេះផ្ទះល្វែងឯងមើលទៅផ្ទះល្វែងបាទហ្នឹងផ្ទះអាជីវកម្មផ្ទះគេរស់ស៊ីតើបាទតឹងគេ4ម៉ែត្រកន្លះបដ້ອຍ18 4ម៉ែត្រកន្លះបាទភូមិជើងផ្ទះអាជីវកម្មគេផ្សេងផ្សេងហើយគេរៀបអត់20
អញ្ចឹងបាទសំណង់ផ្សេងគឺ120ហ្នឹងណាព្រោះអានឹងវាកាត់បន្ថយសម្លេងខ្ទោហ្នឹងហើយហើយវាធ្វើឲ្យសីតុណ្ហភាពហ្នឹងគឺត្រជាក់ឲ្យផ្ទះយើងក្តៅអញ្ចឹងណាហើយដបូលគេដបូលសាស័យស្តង់ដារជប៉ុននៅអូស្ត្រាលីការពារក្តៅការពារទឹកភ្លៀងហើយឲ្យងាយបាក់បែកដូចក្បឿងទេបាទហើយនិយាយដូចអ្នកលក់អមិនទេហើយតែមកធ្វើការនៅនឹងនេះធ្វើការនឹងស្អីខ្ញុំគាត់ទៅពេលមុនខ្ញុំជូនប៉ាពួកម៉ាក់យកមកហ្នឹងគេរៀបរាប់ខ្ញុំចាំទៅបើយើងស្រឡាញ់ម្ដងហ្នឹងហើយសង្ស័យមកលួចធ្វើការដោយប្រាក់ខែឯងគាត់ចិត្តតែមានមនុស្សអត់លួចតែតែស្អីស្អាតអត់អូនស្អាតខ្លាំងខ្លាំងទៀតណាណាកុំតន់ប៉ាគេធ្វើកុំតន់ហើយឯងដល់បាក់របស់គេគេបាយឃើញអត់ទយោទឹកគេប្រព័ន្ធភ្លើងគេគេរៀបចំមកអត់មានងាយងាយស្តង់ដាត្រឹមត្រូវហ្មងគេញ៉ែពេលចង់កែបន្ទប់កែអីគាត់ផ្ទះថែមអីស្រួលចឹងណាហើយនៅហ្នឹងខ្ញុំឃើញគេរៀបចំមានសួនច្បារគេ15ហិកតាអញ្ចឹងបាទហើយមានកន្លែងអាអូនជីកកង់លេងកន្លែងហាត់ប្រានផ្សារទំនើបកន្លែងជួយរៀបពីពីអីទៅមកសែតហ្មងតំណងទៅហីហើយចិត្តប្រកោញ GPE on 2មកតាប្រហែលជា5ដុល្លារទីដល់អញ្ចឹងបាទតាមតែជិះលេខ5យើងហ្នឹងហើយមួយខែបង់តែ4500បានតែប៉ុន្តែយើងមានលុយច្រើនចឹងទិញយន្តហ្មងទៅអានឹងចង់មែនតើនេះម៉ូតមើលអ្នកខ្ញុំអត់មានបានស្អីពីផ្ទះទេគាត់ខ្ញុំចង់បានផ្ទះធំអាអូនវារត់លេងរត់អីបានហ្នឹងអើតំណងអញដូចជាពេញចិត្តដែរមកទៅមើលមុខទៀតអញ្ចឹងមកមានបានតាមមើលថ្ងៃហ្នឹងមានចូលភ្នែកចូលអីខ្លះខ្ញុំខំនិយាយអត់ហត់ទៀតអាយូយូតែអញដូចចង់ចូលគុកមនោគមវិជ្ជាឯងស្រងហ្នឹងហ្នឹងហើយប៉ាសំបីកូនហ្នឹងក៏ស្រឡាញ់នឹងដែរចឹងកូនស្រឡាញ់ដែរអូកូនបើចង់ជីកង់លេងមែនហ្នឹងហើយប៉ាស្រឡាញ់ដែរបើស្រឡាញ់កូនបើបងឯងទេខ្ញុំដឹងទេអានេះទៅសួរតម្លៃគេហីប៉ានេះនេះហ្នឹងឲ្យដឹងថាតម្លៃគេមិនបាច់ឲ្យបង់មិនអីមិនអីតែស្មាអញខ្លាចលុយអញទៅកបោបនេះអូយទៅអង្គទៅទិញផ្ទះយើងនៅមុនយើងសោះនេះបាទបងបងអញទៅជួបបានតែកន្លែងគេសួរព័ត៌មានមកបងបាទបងប្អូនអរគ្នាផ្ទះអាជីវកម្មតម្លៃត្រឹមតែ 80,000 ជាងទេស្រួលបងប្រាក់រំលោះដើមសុតគ្មានការប្រាក់គ្មានប្រាក់កក់ហើយអាចចរចាពេលវេលានៃការបងប្រាក់បានទៀតបើចង់ដឹងព័ត៌មានបន្ថែមសូមតាក់ទងលេខទូរស័ព្ទនេះបាទ